ស so, we'll ូមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបទពី Channel នេះខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងកម្មវិធីថ្មីថ្មីប្រចាំថ្ងៃមិនធម្មតាអ្នកនាងផល្លាបានទម្លាយរឿងអេដមីនចិញ្ចាត់ដើរលេងស្រីរហូតកាត់ជំងឺមួយនេះនឹងចំណាយលុយអស់ច្រើនលើពួកនាងរហូតដល់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះសូមប្រិយមិត្តជួយ Subscribe នឹង Like គេនៅចាំបានថាអេតមីនចិញ្ចក់បានចូលរង្ការជាមួយនឹងចាអ្នកនាងត្រឿនប៉ូឡាដែលជាស្ត្រីមាយកូនមួយកាលវេលាថ្ងៃទី11ខែពាជ្ញកាឆ្នាំ2021មកដល់ពេលនេះតើបតែបានជើង5ខែតែបំណងក្នុងថ្ងៃមង្គលការនោះគេចាប់អារម្មណ៍ទៅលើអ្នកអត្ថាធិប្បាយកីឡាបាល់ទាត់ដល់ល្បីឈ្មោះរោគនេះត្រង់ថាសំបីតែសបៃជើងក៏លោកពាក់សបៃជើងដែលលំដាប់អ្នកចាកីឡា ដោយមើលទៅពុទ្ធេស័កសំណាដែលខ្លួនលោកហៅខ្លួនថាជាអភិជនទៀតផងលឿពីនេះទៅទៀតគ្រាន់តែថ្លៃបណ្ដាការដែលព្យរយៈលោកទទួលបានរហូតដល់ទៅ110000ដុល្លារឯណោះពុទ្ធជាថ្លៃខ្លាំងណាស់ធ្វើឲ្យគ្រប់គ្នាព្រឺសម្បល់តែម្ដងនេះមិនទាន់រៀបរាប់ពីកញ្ជៀនពេជ្រដែលពួកគាត់បានបំពែកគ្នាផងនៅក្នុងការឡាយកន្លងមកនៅនាងផុលឡាបានធ្លាប់បញ្ជាក់ច្បាស់ច្បាស់ថា ជនចៀនពេជ្ររបស់ខ្លួនមានទំហំ12លីតម្លៃ88000ដុល្លារចំពោះជនចៀនពេជ្រស្วามីរបស់ខ្លួនវិញធ្វើអះតែជាង10000ដុល្លារតែប៉ុណ្ណោះតាមការអះអាងខាងលើនេះយើងសរុបថ្លៃបណ្ដាការទៅគឺអ្នកទាំងពីរចំណាយអស់រហូតជាង200000ដុល្លារទៅហើយនេះពិតជាសាក់សំជាអភិជនមែនតែអ្វីដែលកាន់តែឲ្យគេគិតថាសាក់សំទៀតនោះក្រោយពីដឹង ព bà ីការចំណាយរបស់លោកមុនរៀបការក្នុងមួយខែមួយខែអស់ច្រើនញាក់សាច់ក្នុងការឡាយការលៀពីកន្លងទៅនោះអេ ඩ් មីនជាងចောက်បានបញ្ជាក់ថានិយាយត្រង់ពីមុនលោកចាយមួយខែ7000ដុល្លារហើយពេលបានប្រពន្ធមួយខែអស់10ចាមួយ1500ដុល្លារហើយឥឡូវប្រពន្ធកាត់បន្ថយសល់ត្រឹមតែ4000រៀល admin ចិញ្ចក់បានបំផានទៀតថាពីមុនចាយច្រឡោះពី5000ទៅ7000ក្នុងមួយខែដោយសារតែទីមួយអាចថានៅខ្លួនមួយម្នាក់ឯងយើងចាយយើងគិតថារកបានទៀតនៅពេលមានភរជិយាលោកសួរថាប្រខែប្រពន្ធឲ្យប៉ុណ្ណាចាយគ្រប់អត់ admin ចិញ្ចក់បានបញ្ជាក់ទៀតថាវាគ្រប់គ្រប់ហើយគ្រាន់តែមិនបានចាញ់ដៃ ចាមិនបានពេញដៃពេញជើងដូចមុនពេលសួរថាមានសម្ពីតអត់នោះលោកឆ្លើយថាមានតិចតួចគ្រាន់តែថាពេលខ្លះយើងចង់ទីញអីសុំទៅព្រោះមានគ្រូសាសនានិងភាពនៅលាវវាផ្សេងគ្នាខាងលើនេះជារឿងរ៉ាវចាស់ចាស់ដែលប្រចាំទទួលដឹងចំនួនចាមកហើយជាច្រើនដងតែអ្វីដែលអ្នកគ្រប់ត្រមិនដឹងនោះ ត្រូវបានអ្នកនាងផូឡាបានធ្វើការឡាយបញ្ជាក់ជាបន្តបន្ទាប់ក្រោយពីតាមតួនអ្នកអត្ថាធិប្បាយកិលាបាល់ទាត់លោកនេះលួយឆាតមានស្រីជាមួយនឹងចាស្រីខាងក្រៅខណៈដែលខ្លួនកំពុងតែមានជំងឺជាក់ស្ដែងនៅក្នុងការឡាយរបស់លោកគិញ្ចក់ដែលលោកលើកឡើងថាលោករណាល់ដូមានសង្សារ27អ្នកជារឿងធម្មតា នឹងបានបង្ហាញមោទនភាពចំពោះស្រីស្រីដែលស៊ែមកលោកចរើនចង់ដឹងពីជីវិតឯកជនរបស់លោកចរើននោះអ្នកនាងផល្លាបានទម្លាយថាឯអេមិនជាងចော့ចាដើលេងស្រីខាងក្រៅមួយឆ្នាំអស់ពី60000ដុល្លារដើចារកស្រីក្រៅរហូតកាត់ជំងឺប្រម៉េះទឹកបាយហើយខ្លួនបានយកមកខ្ជិលបាល់តលតាជាជាមួយគ្នានេះអ្នកនាងផល្លាបានរំលឹកឡើងថាអេមិនជាងចော့ ឆ្លៀកសារុងថាពេលនោះកំពុងតែមានជំងឺខាងលើនោះក្រោយពីបានស្ដាប់អ្នកនាងផល្លាទម្លាយរឿងនេះមកអ្នកគាំទ្រមួយចំនួនច្បាស់កត់ក្នុងចិត្តរួចហើយថាការចំណាយមុនពេលរៀបការរបស់អេមីនចិញ្ចក់រហូតដល់ទៅមួយខែខ្ទង់7000ដុល្លារនោះប្រកបជារឿងនេះដូច្នេះមួយឆ្នាំអស់ប្រហែលជា60000ដុល្លារ ទៅ80000ដុល្លារឯណោះដែលលោកចំណាយជាមួយនឹងការដាររកស្រីញីអូនបងខាងក្រៅនេះបើតាមការបញ្ជាក់របស់អ្នកនាងគ្រីនផាឡាផងដែរចា៎ដូច្នេះតបព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា